អាកេពលូខ្ពស់កបពពកនៅប្រតិនិនជ្រៅបានកំតចិត្តចោលជាផ្លូវការហើយដោយសារតែមូលហេតុមួយនេះសវាកុមប្រិមတ်វិលមកកាន់នេតិព័រមេនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard បើប្រិមတ်ពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីនោះសូមកុំភ្លេចចុច Like ឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងនេះ បាទប្រតិធានាបានធ្វើការកំតិចចោលអាគីមកកបពពកខុសច្បាប់ចំនួន2ខ្នងកាលពីថ្ងៃអាទិត្យទី8ខែសីហាម្សិលមិញដែលជារឿងហេតុដល់កម្ររបស់រដ្ឋភិបាលក្នុងការចាត់វិធានការតឹងរឹងលើមន្ត្រីនិងអ្នកអភិវឌ្ឍពុករលួយស្អីហុងអាគីភ្លោះធាវិន টা វើដែលមាន ប <imitation> ាទដែរមួយមាន32ជាន់និងមួយទៀតនឹងគឺ25ជាន់និងមានបាទសមាជិកនិងមានចិបបាទ1000អផាតមែនស្ថិតនៅទីក្រុងណូដាត្រូវបានបំលែងចោលបាទទាំងស្រុងឲ្យរៀបដល់ដីក្នុងរយៈពេលប្រមាណវិធានទីតែប៉ុណ្ណោះវាមិនមានមនុស្សរស់នៅឡើយក្នុងរយៈពេល9ឆ្នាំដែលស្អាមានរឿងក្តីក្តាន់បាទផ្លូវច្បាស់ ប្រព័ន្ធសားបាយគឺក្នុងស្រុកធ្វើសេចក្តីរាយការណ៍ថាអាញាធោប្រើប្រាស់គ្រឿងបំផ្ទុះចំនួន3700គីឡូក្រាមហើយវាគឺជាការកំទេចចោលដធំបំផុតរបស់ឥណ្ឌារហូតមកដល់នៅពេលបច្ចុប្បន្ននេះមនុស្សរាប់ពាន់នាក់រួមទាំងបាអសនៈអាណាថាអផងត្រូវបានចម្លៀសចេញមុនពេលមានការបំផ្ទុះកំទេចចោល มันមានសេចក្តីរីកការណាមួយថាមានអ្នករបោះឬការខូយខាននៅខាងក្រៅអាគារនោះឡើយប៉ុន្តែមន្ត្រីមូលដ្ឋានបានថ្លែងប្រាប់អ្នកសាព័ត៌មានថាប្រតិបត្តិការកំទេចបានដំណើរការដោយការគ្រងទុកដូចនោះដែរប្រភព2 AIP អញ្ចឹងតាកតោងតំណឹងបាទការកំទេចចោលនេះបាទដោយសារតែមានបញ្ហាផ្លូវច្បាប់ហើយ គឺតាក់តងទៅនឹងអង្គពករលួយអញ្ចឹងគឺมันអាចទេប្រិយមិត្តបាទมันអាចຕົកបានទេនេះมันអាចຕົកបានទេក៏បាទរដ្ឋាភិបាលរបាន់ឌីសម្រាប់ចិត្តបំទុះកំតិចចោលតែម្ដងបាទបំទុះកំតិចចោលអញ្ចឹងតាក់តងទៅនឹងឥណ្ឌានេះប្រិយមិត្តយ៉ាងដឹងស្រាប់ហើយបានប្រទីនឥណ្ឌាបាទអ្នកក្រគឺក្រក្រតោកយ៉ាកតែម្ដងដល់ពេលអ្នកមានគឺមានមានកប់មេឃនេះគឺជាកព បាទនេះគឺជាការប៉ិនអញ្ចឹងតេតតងតនឹងអាគៀនេះទៀតសោតមកតាមព័រមៀនក្រៅផ្លូវការបានទម្លាយឲ្យដឹងថាគឺមានការអភិវឌ្ឍលើទឹកភ្នែករបស់ពូរន្ទាមានការបង្ខំបណ្ដឹងចាញ់ឯជាដើមនឹងបាទរហូតមានការបដិងផ្ដាល់គ្នារយៈពេល9ឆ្នាំទើបរដ្ឋាភិបាលប្រទេសឥណ្ឌាបាទក្រោមការដឹកនាំរបស់លោកណារិនបាណារិនត្រា បាទសម្រេចឲ្យអូវីកំតិចចោលតាមរោមកគិតជាលុយបាទគឺរាប់លានដុល្លារសហរដ្ឋអាមេរិកឯនោះបាទមិនមែនតិចតេប្រិមមបាទលុយច្រើនណាស់បាទគឺរាប់លានដុល្លារសហរដ្ឋអាមេរិកអញ្ចឹងមកដល់ពេលនេះគឺច្បាស់ហើយបាទអគារប៉ភ្លោះបាទ Twin Tower គឺបានកំតិចចោលជាផ្លូវការហើយនៅទីក្រុងណូដាប្រទេសឥណ្ឌាជាចុងក្រោយបាទសូមជម្រាបលា